Tើបតែហ៊ានចាក់ដំបូងអត់ដឹងចាក់អីអាចមើលជាមួយនឹងរបៀបចាក់ដង្កៀបផ្កាចំបៃមួយនេះបានស្រស់ស្អាតហើយងាយស្រួលសម្រាប់អ្នកហ៊ានចាក់ដំបូងទៀតខាងលើនេះគឺជាសម្ភារៈដែលអ្នកគ្នាត្រូវមានជាមួយនឹងប្រភេទរបស់មេកាតុនពណ៌សម្ដុំមកចូល 2.5 mm ហើយខ្វាត់ម៉ាននេះជាមួយនឹងតកៀបកពើអ្នកគ្នាអាចយកទំហំកណ្ដាលបានណាគឺមិនល្មមស្អាតហ្មងចំពោះកាវវិញអ្នកគ្នាប្រើកាយទៀនក៏បានកែទឹកក៏បានដែរហើយចំពោះផ្ទាំងសហ្នឹងគឺជាប្រភេទกระดาษពណ៌ដើម្បីបិទនៅក្រោយតកៀបណាចំពោះប្រភេទហ្នឹងអ្នកគ្នាដាក់ក៏បានអត់ក៏បានដែរប៉ុន្តែបើដាក់ទៅរឹតតែស្អាតណាអ្នកគ្នាអាចស្វែងរកសម្ភារៈទាំងអស់ហ្នឹងនៅ Magic Crochet បានមាននៅក្នុង stock ហ្មងតួអង្គសំខាន់អ្នកគ្នាក៏ត្រូវមានជាមួយនឹង color ហើយនឹងជក់ណាអ្នកគ្នាចំពោះ color នេះគឺដាក់តាមពណ៌អ្នកគ្នាស្វែងបានជាដំបូងអ្នកគ្នាត្រូវធ្វើការគួចអំបោះរបស់យើងអ្នកគ្នាអាចដាក់អំបោះនៅលើដៃច្អរបស់យើងបែបហ្នឹងមកហើយបន្ទាប់មកហ៊ុំវាមួយទៀតទាញអាខ្សែទី1មកលើខ្សែទី2បន្ទាប់មកទាញអាខ្សែទី1ហ្នឹងឲ្យផុតម្រាមដៃបែបនេះតមកយកមកចូលក្នុងហ្នឹងហើយទាញបែបនេះគឺអ្នកគ្នានឹងទទួលបានគួចមួយហើយទាញវាហត់ទទូចមកហើយបន្ទាប់មកអ្នកគ្នាធ្វើការចាក់កតុយកដលចំពោះការចាក់កតុយកដលគឺអ្នកគ្នាអាចទួយអំបោះចូលក្នុងប្រឡោះហ្នឹងបានមួយហើយអ្នកគ្នាធ្វើបែបហ្នឹងចំនួន11នេះគឺអ្នកគ្នានឹងទទួលបាន11ហើយបន្ទាប់ពីចាក់កតុយកណ្ដោហើយគឺយើងត្រូវធ្វើការចាក់ single crochet ចូលក្នុងហ្នឹងអ្នកគ្នាត្រូវម្លងមកប្រឡោះនេះប្រឡោះមួយហ្នឹងគឺអត់ចូលទេបន្ទាប់មកអ្នកគ្នាចូលប្រឡោះទី2នេះប្រឡោះខ្ញុំច្អល់ហ្នឹងអ្នកគ្នាឃើញហ្នឹងយើងយកចូលទៅក្នុងហ្នឹងទៅហើយទាក់អំបោះមួយហើយបន្ទាប់មកអ្នកគ្នាទាក់អំបោះមួយទៀតចូលទៅខ្សែទាំងពីរហ្នឹងបែបនេះណាអ្នកគ្នាធ្វើបែបហ្នឹងមកគឺយើងហៅថា single crochet មួយហើយបន្ទាប់មកអ្នកគ្នាចាក់ single crochet រហូតដល់អាចចុងចាប់ផ្ដើមរបស់យើងនេះអាចចាប់ផ្ដើមហ្នឹងគឺអ្នកគ្នាត្រូវចាក់3 single crochet ចូលទៅក្នុងហ្នឹងឥឡូវនេះខ្ញុំចាក់ single crochet អ្នកគ្នាមើលតទៀតនេះអ្នកគ្នាឃើញ V ហ្នឹងអត់ឃើញ V ហ្នឹងគឺអ្នកគ្នាត្រូវធ្វើម៉េចយកមកចូល V ហ្នឹងបន្ទាប់មកតាក់អំបោះចេញមួយមានអំបោះ2នៅលើមកចូលរបស់យើងតែអ្នកគ្នាតាក់មួយទៀតដើម្បីចូលពីនឹងហ្មងអញ្ចឹងធ្វើបែបហ្នឹងរហូតដល់អាចចុងក្រោយរបស់យើងមកនេះអ្នកនរគ្នានេះខ្ញុំចាក់ដល់ប្រឡោះចុងក្រោយហើយអ្នកគ្នាអាចចូលទៅប្រឡោះហ្នឹងហើយបន្ទាប់មកចាក់3 single crochet ចូលទៅក្នុងហ្នឹងចាក់មកបែបនេះចឹងប្រឡោះនឹងតមួយយើងចាក់3ដើម្បីវាកោងខាងកែងហ្នឹងណាបន្ទាប់មកអ្នកគ្នាត្រូវចាក់ double crochet ក្នុងការចាក់ double crochet អ្នកគ្នាតាក់អំបោះមួយលើម្ជុលចូលទៅប្រឡោះបន្ទាប់ហ្នឹងអ្នកគ្នាឃើញ V ឡើងនេះមួយគឺត្រូវចូលទៅប្រឡោះហ្នឹងណាបន្ទាប់មកតាក់អំបោះមួយទៀតចេញចូលពីខ្សែមកហើយនៅសល់លើម្ជុលយើងហ្នឹងគឺមាន2ខ្សែទៀតត្រូវតាក់អំបោះមួយដើម្បីចូលក្នុង2ខ្សែហ្នឹងទៀតណាឥឡូវនេះគឺយើងបាន double crochet មួយហើយអញ្ចឹងយើងត្រូវចាក់ double crochet ចំនួន3តាក់អំបោះមួយចូលទៅប្រឡោះ V បន្ទាប់តាក់អំបោះអស់ហើយអ្នកគ្នាបែបនេះមក2ប្រឡោះបន្ទាប់អ្នកគ្នាកុំភ្លេចដាក់កតុយខាងដើមរបស់យើងហ្នឹងមកជាមួយនឹងដៃរបស់យើងមកដើម្បីចាក់វាចូលក្នុងនឹងដើម្បីលាក់ហ្មងតាក់អំបោះមួយចូលប្រឡោះបន្ទាប់តាក់អំបោះចេញមួយទៀតបាន3ខ្សែនៅលើម្ជុលរបស់យើងបន្ទាប់មកតាក់វាចូល2ឥឡូវនេះយើងមកបន្តពីការចាក់របស់យើងទៀតគឺអ្នកគ្នាត្រូវធ្វើការចាក់ triple crochet ក្នុងការចាក់ triple crochet នោះគឺយើងតាក់អំបោះ2ដង1 2តាក់អំបោះលើម្ជុល2ដងអញ្ចឹងហើយបានចូលទៅក្នុងប្រឡោះបន្ទាប់ហើយតាក់អំបោះចេញគឺអ្នកគ្នាទទួលបាន4ខ្សែនៅលើម្ជុលរបស់យើងតែយើងតាក់អំបោះដើម្បីចូលតែម្ដង2ទេតាក់អំបោះឲ្យចូល2មុខនៅសល់3ទៀតគឺតាក់អំបោះឲ្យចូល2មុខទៀតហ
ហើយនៅសល់2គឺអ្នកគ្នាត្រូវតាក់អំបោះឲ្យជាប់ពីចុងក្រោយនឹងឃើញអា triple crochet ហ្នឹងវាវែងជាងអា double crochet អត់គឺយើងធ្វើមិនឲ្យវាហិចខ្ពស់អញ្ចឹងអ្នកគ្នាធ្វើ triple crochet ហ្នឹងចំនួន5ដងឥឡូវនេះយើងមកមើលពីធីធ្វើ triple crochet នឹងម្ដងទៀតតាក់អំបោះ2ដងចូលផ្លាស់បន្ទាប់តាក់អំបោះចេញ1ទទួលបាន4តាក់អំបោះ2មុខ2ទៀតនៅសល់2អ្នកគ្នាតាក់2ទៀតបែបហ្នឹងមកគឺហៅថា triple crochet ហើយអញ្ចឹងធ្វើឲ្យបាន5អ្នកគ្នា4ហើយបន្ទាប់ពីបាន5ហើយអ្នកគ្នាត្រូវមើលជាមួយនឹងបន្លាស់បន្ទាប់នេះត្រូវចាក់ single crochet ចូលក្នុងនឹងវិញចំពោះការចាក់ single crochet អ្នកគ្នាគ្រាន់តែចូលទៅបន្លាស់ហ្នឹងបន្ទាប់មកតាក់អំបោះចេញមួយហើយបន្ទាប់មកអ្នកគ្នាតាក់អំបោះចូលទាំងពីរហ្នឹងហ្មងឥឡូវនេះបាន single crochet មួយហើយអាចុងខាងក្រោយនេះគឺយើងត្រូវធ្វើការចាក់ single crochet មួយទៀតឃើញអាខាងមុខនេះអត់យកមកចូលទៅក្នុងហ្នឹងទៅចំពោះអាខ្សែនោះគឺអ្នកគ្នាអាចកាត់បានហើយតោះមកតាក់អំបោះចេញមួយតាក់អំបោះចូលទាំងពីរអញ្ចឹងមិនហើយយើងចាក់ single crochet ពីរជប់គ្នាហើយបន្លាស់បន្ទាប់នេះឃើញអាវីបន្ទាប់ហ្នឹងអត់អត់សូវច្បាស់ focus អ្នកគ្នាត្រូវចាក់ triple crochet តាក់អំបោះពីរចូលទៅបន្លាស់បន្ទាប់ហ្នឹងតាក់អំបោះចេញពីរហើយនឹង2វាចម្លែកប៉ុន្តែខុសហើយណាអ្នកគ្នាត្រូវចាក់ triple crochet នឹងចំនួន5បន្ទាប់ទៀតហើយ triple crochet អ្នកគ្នាយកបានសតបយើងបណ្ដាហើយ5បន្ទាប់ពីបាន5ហើយគឺយើងត្រូវធ្វើការចាក់double crochet បាន3ទៀតតាក់អំបោះតែមួយណា double crochet បន្ទាប់មកគឺអ្នកគ្នាត្រូវធ្វើការចាក់ single crochet ចូលទៅបន្លាស់ចុងក្រោយគេនេះ single crochet ចាក់អំបោះចូលតាក់អំបោះចេញតាក់អំបោះមួយទៀតជាប់ពីនឹងហើយបន្ទាប់មកអាខាងចុងគេកដាលគេហ្នឹងគឺត្រូវបិទមុខចូលទៅក្នុងការបិទមុខយកមកចូលតាក់អំបោះចេញហើយបិទមុខយកមកបិទមុខមួយនឹងហើយបិទមុខមួយទៀតដើម្បីវាជាប់មកឥឡូវនេះអ្នកគ្នាចាក់បានស្ទប់ផ្កាមួយហើយតែប៉ុណ្ណឹងគឺអាចកាត់បានហើយអូខេទៅថែកោងនេះគឺមុតល្អអ្នកគ្នាងាយស្រួលក្នុងការកាត់តែប៉ុណ្្នឹងមកទាញឲ្យជាប់មកយើងបានស្ទប់ផ្កាមួយហើយចំពោះស្ទប់ផ្កានេះគឺអ្នកគ្នាត្រូវចាក់ចំនួន5អញ្ចឹងធ្វើបែបហ្នឹងចំនួន5ដងមកហើយអាខាងក្រោយនេះគឺអ្នកគ្នាកាត់បានគឺជាអីវ៉ាន់ដែលយើងចាប់ផ្ដើមជាមួយដំបូងណាគ្នាខ្ញុំនឹងជ្រើសរើសយកពណ៌ក្រហមលើកនេះ color របស់យើងនេះមានដល់ទៅ16ពណ៌ណាគ្នាហើយពណ៌សិតតែច្បាស់ស្អាតហ្មងជាមួយនឹងជក់របស់យើងគឺអ្នកគ្នាត្រូវមានជក់មួយចាប់ផ្ដើមជាមួយនឹងពណ៌ផ្ទៃអ្នកគ្នាចង់បានដំបងសិននៃសារនេះខ្ញុំនឹងផាត់3ពណ៌បដិញគ្នាពេលអ្នកគ្នាដាក់មកអញ្ចឹងហើយអត់យកទៅផាត់ផ្ទាល់ហ្មងហើយអ្នកគ្នាត្រូវបបោះចេញបន្តិចយើងមានកណ្ដាស់ឬក៏ដាក់នៅលើដៃក៏បានដែរបន្ទាប់មកអ្នកគ្នាយកផាត់កន្លែងអ្នកគ្នាចង់បានយើងអូសពីលើចុះមកក្រោមអញ្ចឹងមកហើយបន្ទាប់មកបបោះវាឲ្យពេញនឹងបែបនេះពេលដែល color អ្នកគ្នាអស់ហើយអាចដាក់បន្ថែមទៀតបានអត់វាចេញសិនហើយដាក់ធ្នមណាដល់គ្នាទៅដូចយើងផាត់ color ភ្នែកចឹងណាធំកន្លែងណាគ្នា
ចង់បានเสียសិនហើយបន្ទាប់មកពេលដែលយើងផាត់ពេញផ្ទៃដែលអ្នកគ្នាចង់បានហើយគឺចាប់ផ្ដើមជាមួយនឹងការផាត់អាពណ៌ផ្ទៃកណាម្ដងគឺខ្ញុំចង់បានពណ៌រៀងដិតចឹងខ្ញុំដាក់ពណ៌មួយនេះក៏ហមបណ្ដេញពណ៌គ្នាអាមួយនេះដែលស្អាយើងចង់បានដិតចឹងខ្ញុំមិនបបោះចេញទេគឺអ្នកគ្នាឆូតអាកន្លែងចង់បានដិតហ្នឹងហ្មងប៉ុន្តែពេលដែលឆូតហើយគឺយើងយកជក់ហ្នឹងរៀងដិតទៅលើហ្នឹងរៀងប្រើទម្ងន់ណាហើយបន្ទាប់មកអ្នកគ្នាយកអាសកតិចជាប់ជក់ហ្នឹងណាយើងយកមកបបោះអាសខាងគៀននេះទៀតដើម្បីឲ្យវាស្មើពណ៌គ្នាស្អាតញ៉ាត់មាននេះអាកណាយើងរៀងដិតអាកែមរៀងភ្លឺហើយបន្ទាប់ពីនឹងមកខ្ញុំចង់បានពណ៌រៀងលឿងនៅកណាជក់ដោយសារយើងធ្វើផ្កាចំបៃណាគ្នាអញ្ចឹងខ្ញុំដាក់ពណ៌រៀងលឿងនេះមកហើយបន្ទាប់មកខ្ញុំដាក់នៅខាងចុងវាចាទៅមកបោះវាចេញដើម្បីឲ្យវាបដិញពណ៌គ្នាស្អាតមកពីផាត់ពណ៌ហើយឥឡូវនេះខ្ញុំនឹងមកបង្ហាញអ្នកគ្នាពីវិធីបិទម្ដងចំពោះការបិទថ្ងៃនេះខ្ញុំជ្រើសរើសជាមួយនឹងការទៀនបើអ្នកគ្នាមានកាភ្លើងបាញ់កាំងហិតតែងាយស្រួលយើងមានទាំងកាភ្លើងបាញ់កាំងហើយមួយកាយទៀននឹងលក់នៅក្នុង stock ណាគ្នាប៉ុន្តែថ្ងៃនេះសូមប្រើជាមួយនឹងភ្លើងម្ដងឲ្យដែលសាបដុតភ្លើងអ្នកគ្នាអញ្ចឹងចង់បិទទៀនធ្វើឲ្យវាក្តៅបែបហ្នឹងមកបន្ទាប់មកអ្នកគ្នាត្រូវបិទអាកែមនេះធ្វើបិទអាកែមម្ដុំខ្សែនេះគឺបិទតែប៉ុណ្្នឹងបានហើយកុំឲ្យហៀមកដល់ខាងនេះឬក៏វែងពេកអូខេប៉ុណ្្នឹងមកបន្ទាប់មកយកមកសតបទៀតយកមកដាក់ពីលើគុំគ្នាមិនល្មមអញ្ចឹងមែនណាធ្វើម៉េចឲ្យវាជន់គ្នាមិនល្មមស្អាតណាគ្នាបែបហ្នឹងមកហើយធ្វើបែបហ្នឹងទៀតជាមួយនឹងស្ទប់បន្ទាប់បែបនេះមកអូខេបន្ទាប់មកចាប់អាខមនេះចូលខមហើយចាប់បិទការនៅខាងនេះម្ដងកាន់អាកតុយអំបោះនឹងចេញហើយនៅសល់បន្តិចអ្នកគ្នាត្រូវយកអាកណាស់ពណ៌នេះមកបិទនៅខាងក្រោយនឹងដើម្បីឲ្យវាស្មើស្អាតចា៎ជាមកផ្សេងសួរមកនេះគឺហ៊ានតិចតើមកបិទនឹងមកឲ្យចូលគ្នាគ្នាមកឆ្នោតមែននេះហើយកុំឲ្យប៉ះផ្ការបស់យើងហើយអ្នកគ្នាយកទៅគៀបមកអ្នកពីលើចង់មកពីខាងនេះពីលើបែបនេះចំកណាមកស្កត់វាមកស្ទួឥឡូវនេះអ្នកគ្នាទទួលបានដង្កៀបផ្កាហើយផ្កានេះគឺអាចបាត់បានហ្មង
សម្រាប់ការទស្សនាដល់គ្នាកុំភ្លេច like ហើយនិង share វីដេអូនេះមួយផងណាដើម្បីបានវីដេអូបន្តទៀតហើយបើចង់បានសម្ភារៈអាចហៅបាននៅ Magic តម្លៃសមរម្យគុណភាពល្អបាយបាយ